បាទគ្រប់នឹងជំរាបសួរប្រិមិត្តកំពុងទស្សនារាល់ការផ្សាយរបស់ Page TV Facebook បាទខាងនេះពេលនេះខ្ញុំបាទឆេងវិជនដែលធ្វើស្ដីនីការចេញនៅសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យគឺមានករណីដែលកំពុងសមត្ថកិច្ចប្រធានផ្នែកនយោបាយកថានិងកងត្រូលបាទគឺបានចុះត្រួតពិនិត្យទីតាំងសាប៊ូខុសច្បាប់មួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់ចំចៅទី2នេះហើយគឺបង្កឲ្យលោកសមត្ថកិច្ចលោកកំពុងតែនឹងធ្វើការនៅខាងក្នុងប្រិមិត្តបាទគឺមានផលិតផលសាប៊ូដែលខុសច្បាប់ជាច្រើនហើយលោកកំពុងតែនឹងធ្វើការនៅខាងក្នុងនេះប្រិមិត្តបាទហើយបើសិនជាយើងទៅទស្សនាទស្សនវិជ្ជានៅខាងក្នុងវិញបាទប្រិមិត្តបាទគឺសិនជាយើងទស្សនាទស្សនវិជ្ជាវិញបាទគឺនេះជាទស្សនវិជ្ជាហើយគឺសាប៊ូដែលខុសច្បាប់លក់នៅក្នុងស្រុកខ្មែរយើងរហូតហ្នឹងបាទឥឡូវនេះបាទហើយគឺបានយកផលិតផលយក logo គេយកបិទបាទគឺនេះជាផលិតផលផលិតផលប្រិមិត្តបាទគឺជាសាប៊ូដែលខុសច្បាប់ហ្នឹងបាទហើយគឺបានយកផ្លាក logo របស់ក្រុមហ៊ុនផ្សេងផ្សេងបាទគឺយកបិទដើម្បីនឹងលក់ចាយចាយបន្តប៉ុន្តែក៏ត្រូវបានសមត្ថកិច្ចក៏នាយកដ្ឋានគនត្រូលបាទគឺលោកបានចុះទូពិនិត្យគឺឃើញអស្បូនេះខុសច្បាប់បាទគឺសាប៊ូខុសច្បាប់ប៉ុន្តែ logo នេះគឺជា logo ដែលខ្លាំងខ្លាំងខ្លាយទៀតប្រិមិត្តបាទគឺជា logo ដែលខ្លាំងខ្លាយទៀតដែលយក logo គេយកបិទបាទបិទធ្វើផលិតផលរបស់ខ្លួនបាទដើម្បីលក់បន្តនឹងចាយចាយបាទហើយនេះជាទស្សនវិជ្ជាបាទគឺសាប៊ូដែលខុសច្បាប់ហ្នឹងបាទបាទប្រិមិត្តបាទនេះគឺតាមប្រភពពីពូសមត្ថកិច្ចបានបញ្ជាក់ប្រាប់ហើយគឺគាត់ថាឲ្យគឺមិនមែនជា logo នេះគឺជា logo របស់ក្រុមហ៊ុនគេទេបាទតែគឺខាងក្រុមហ៊ុនមួយនេះបាទគឺឃ្លាំងមួយកន្លែងនេះបានយកលួច logo គេយកមកដាក់និងចែកចាយលក់បន្តនៅឯប្រទេសកម្ពុជាយើងផងដែរវាអាប៊ូប៉ែវាជន់ក៏យកម៉ាក់ផងគេដែរណាប្រធានហមេណាអូបាទអញ្ចឹងបានថាលពូអាចជួយបញ្ជាក់តិចបាននេះជាលទ្ធផលខុសច្បាប់តិចណាអត់តាន់ទេលពូបាទគ្រប់បាទបាទបាទពេលមិនបាទគឺលពូបានបញ្ជាក់ហើយគឺទីតាំងនេះគឺបានលួចយក logo របស់ក្រុមហ៊ុនសាប៊ូរបស់គេយកមកលក់ទេបាទគឺមិនមែនជារបស់ក្រុមហ៊ុននឹងទេប៉ុន្តែគឺទីតាំងធ្វើឃ្លាំងមួយកន្លែងនេះបានលួច logo របស់គេយកមកលក់និងចែកចាយបន្តបាទហើយបើសិនជាយើងមើលទស្សនវិជ្ជាវិញបាទនេះគឺសិតតែជាសាប៊ូបាទគឺសាប៊ូល្អល្អមែនតើពេលមិនបាទគឺយក logo គេទេបាទ logo ទេហើយបើសិនយើងមើលទស្សនវិជ្ជាវិញបាទគឺដែលគ្រឿងបាទគេហៅថាគ្រឿងគីមីបាទគឺគ្រឿងគីមីនឹងពេលមិនបាទនេះគឺផលិតផលច្រើនមែនតើបាទដែលកំឡុងសមត្ថកិច្ចបាទគឺលោកបាននឹងចុះទួតពិនិត្យមើលបាទបាទបាទនេះគឺបាទគឺតាមប្រភពពីសមត្ថកិច្ចបានបញ្ជាក់ប្រាប់ហើយនៅទីតាំងដែលលក់ផលិតផលគីមីខ្លាំងៗនេះគឺឥឡូវទៅបានម្ចាស់logo បាទគឺម្ចាស់គេហៅថាម្ចាស់ logo សាប៊ូហ្នឹងបាទគឺដើមមកតិចមកបាទគឺម្ចាស់ logo សាប៊ូនេះពេលមិនបាននេះគឺបានបញ្ជាក់ប្រាប់ថាគឺយក logo របស់លោកយកមកលក់និងចែកចាយបន្តគឺនេះជាសាប៊ូដែលខុសច្បាប់ទេមិនមែនជាផលិតផលដែលប្រកាសទេបាទសូមបញ្ជាក់ម្ដងទៀតពេលមិនបានឲ្យបានយល់នឹងទស្សនាបាទនេះជាសាប៊ូដែលខុសច្បាប់បាទហើយប៉ុន្តែគឺយក logo របស់ក្រុមហ៊ុនបាទគឺរបស់ក្រុមហ៊ុនគេយកមកបិទដើម្បីនឹងធ្វើថាជា logo របស់ខ្លួននិងជាផលិតផលរបស់ខ្លួនប៉ុន្តែគឺជាផលិតផលដែលខ្លាំងខ្លាយទេគឺជាតែគ្រឿងទីមីតែមិនតែប៉ុណ្ណោះពេលមិនបានហើយបើហើយគឺធ្វើជាលទ្ធផលរបស់ខ្លួនបាទហើយឥឡូវម្ចាស់ឃ្លាំងនេះកំពុងតែសមត្ថកិច្ចកំពុងតែនឹងសួរនាំបាទកំពុងតែនឹងសួរនាំចាប់វិធានការនឹងតាមច្បាប់ដើម្បីនឹងយកទៅសួរនាំបាទហើយបើសិនជាយើងមើលទៅគឺកម្លាំងសមត្ថកិច្ចលោកកំពុងតែនឹងឆែកទួតពិនិត្យមើលបន្ថែមទៀតពេលមិនបានបើសិនជាយើងមកមើលផលិតមួយនេះវិញពេលមិនបានគឺឈើនេះវិញបាទនេះគឺជាក្រដាស់ស្អីទេពេលមិនបានស្គាល់ទេបាទខ្ញុំបាទអូបាទពេលមិនបានគឺហ្នឹងអត់សូវសំខាន់ប៉ុន្មានទេប៉ុន្តែសំខាន់ដែរlogo នេះពេលមិនបានហើយបើសិនជាយើងមើលបាទគូអូផលិត
អូផលិតលពូណាសម្រាប់ផលិតសាប៊ូខ្លាំងខ្លាយតែម្ដងប៉ះសិនទៅក្នុងនោះប៉ះសិនអានោះវាខ្ចប់ហ្មងអានោះបាទបាទអូខ្ចប់សិនបាទបាទហើយតែបានន័យថាយើងផលិតផលនោះគឺខ្លាំងខ្លាយទេមិនមែនជាផលិតផលអត់ទេខ្លាំងខ្លាយបាទហើយតែយក logo គេយកដាក់ធ្វើរបស់ខ្លួនអូបាទអរគុណលពូអរគុណបានប្រាប់ប៉មិតប៉មិតបាទនេះជាផលិតផលដែលខ្លាំងខ្លាយបាទគឺកន្លែងផលិតបាទគឺកន្លែងផលិតផ្ទាល់បើសិនជាយើងមើលវិញបាទនេះគឺតត្យភាពបាទគឺមានទាំងម្សៅគីមីច្រើនមែនតើប៉មិតបាទគឺម្សៅគីមីហើយស្ទាំម៉ាស៊ីនបាទគឺស្ទាំម៉ាស៊ីនស្ទាំអីណាអូបាទនេះគឺជាម៉ាស៊ីនគឺជាអីច្រើនមែនតើដែលគ្រឿងផលិតផលខ្លាំងខ្លាយវត្ថុធាតុដើមប្រិមិត្តបាទអូវត្ថុធាតុដើមទៀតបាទគឺជាវត្ថុធាតុដើមទៀតបាទគឺវត្ថុធាតុដើមដែលផលិតខុសច្បាប់ហ្នឹងបាទហើយនេះប្រិមិត្តបាទគឺដែលផលិតហើយបើសិនជាយកកន្លែងដែលវាខ្ចប់វិញបាទកន្លែងដែលវាខ្ចប់វិញនៅខាងនេះប្រិមិត្តបាទបាទនេះកន្លែងដែលវាខ្ចប់របស់ផលិតផលសាប៊ូខ្លាំងខ្លាយបាទគឺសាប៊ូខ្លាំងខ្លាយប្រិមិត្តបាទនេះវត្ថុធាតុដើមរបស់គេហ្នឹងបាទគឺមើលទៅហើយក្រុមហ៊ុន Danatree Cambodia Trading Co Ltd ចែកចាយនៅផ្នែកមុខគ្រឿងសម្អាងម៉ាក SNP ទំនាក់ទំនងតាមលេខទូរស័ព្ទ0775999330 0965977786 ឧបត្ថម្ភដោយហាងសុភ័យហុយសាច់មួយចង្កាក់1500រៀលបន្លែមួយចាន1500រៀលទំនាក់ទំនងកក់កន្លែងនិងទិញសិទ្ធិអាជីវកម្មលក់បន្តតាមលេខទូរស័ព្ទ0864666666ពីសា Viger ជាភេទជ្ជៈប៉ូវកម្លាំងដែលធ្វើឲ្យលោកអ្នកមានអារម្មណ៍សុខថ្លាពេញមួយថ្ងៃ Viger ជា idol របស់លោកអ្នកបាទគ្រប់នឹងជំរាបសួរប្រិមិត្តសាជាថ្មីម្ដងទៀតនៃករណីដែលកំពុងសមត្ថកិច្ចប្រធានផ្នែកគ្រប់គ្រងគឺលោកបានចុះត្រួតពិនិត្យទីតាំងដែលលក់សាប៊ូខុសច្បាប់នេះហើយបានយកផលិតផលនិង logo របស់ក្រុមហ៊ុនសាប៊ូបាទគឺយកមកបិទដើម្បីនឹងលក់ថាជាកម្មសិទ្ធិរបស់ខ្លួននៅក្នុងឃ្លាំងមួយកន្លែងនេះហើយជាឃ្លាំងដែលខ្លាំងខ្លាយទេប្រិមិត្តបាទគឺតាមប្រភពពីសមត្ថកិច្ចលោកបានបញ្ជាក់ប្រាប់ហើយហើយសូមបញ្ជាក់ទីតាំងម្ដងទៀតគឺទីតាំងនេះដែលសន្និសីទសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាននៅតាមបណ្ដាផ្លូវវែងស្រេងយើងតែម្ដងហើយគឺសមត្ថកិច្ចបានបញ្ជាក់ប្រាប់ហើយនេះគឺជាសាប៊ូដែលខ្លាំងខ្លាយទេប្រិមិត្តបាទគឺជាកញ្ចប់សាប៊ូដែលខ្លាំងខ្លាយទេហើយសូមតាមផ្ញើដល់បងប្អូនប្រជាពលរដ្ឋយើងបាទគឺត្រូវតែត្រួតពិនិត្យទៅលើផលិតផលដែលទិញសាប៊ូឬមួយក៏ទិញអ្វីអ្វីបាទគឺសូមបញ្ជាក់ហើយនេះគឺយកទីតាំងគេមកលក់ទេប្រិមិត្តបាទបាទគឺនេះបាទគឺសាននីបាទគឺសាប៊ូក៏សក់សាននីបាទគឺជាផលិតផលគីមីប្រិមិត្តបាទគឺជាផលិតផលគីមីដែលលក់ខុសច្បាប់នៅក្នុងស្រុកខ្មែរយើងហ្នឹងបាទហើយនេះគឺជាផ្លាកសញ្ញា logo របស់ក្រុមហ៊ុននានាទេតែមានម្ចាស់ logo គេមកហើយប្រិមិត្តបាទគឺហើយបើសិនជាយើងមើលទៅទស្សនភាពនៃការផលិតវិញប្រិមិត្តបាទគឺយើងមើលទស្សនភាពនៃការផលិតវិញបាទគឺនេះជាកន្លែងផលិតសាប៊ូផ្ទាល់តែម្ដងប្រិមិត្តបាទនេះជាវត្ថុបាទវត្ថុធាតុដើមនៃផលិតសាប៊ូហ្នឹងបាទគឺម៉ាស៊ីនផលិតហ្នឹងហើយគឺនេះជានៅក្នុងច្រើនមែនតើហើយគឺជាភាគច្រើនដែលបងប្អូនប្រជាពលរដ្ឋយើងដែលលក់តាមអនឡាញប្រិមិត្តបាទលក់តាមអនឡាញហ្នឹងសូមពិនិត្យមើលបាទទៅលើផលិតផលនៃការទិញផលិតផលអីក៏ដោយបាទសូមលោកទាំងអស់គ្នាមេត្តាបាទសូមរំញាដល់ប្រជាពលរដ្ឋយើងសូមមេត្តាទូពិនិត្យលើទៅលើផលិតផលដែលសាប៊ូខ្លាំងខ្លាយទាំងសាប៊ូអីនេះនេះបាទសូមប្រុងប្រយ័ត្នខ្លួនទាំងអស់គ្នា step របស់គីមីតែម្ដងបាទហើយបើសិនជាយើងមើលទៅទស្សនភាពវិញប្រិមិត្តបាទគឺសាប៊ូច្រើនមែនតើបាទគឺសាប៊ូច្រើនមែនតើបាទគឺច្រើនណាស់ប្រិមិត្តបាទនេះហើយគឺជាសាប៊ូដែរបាទហើយយើងកំពុងតែនឹងសមត្ថកិច្ចលោកកំពុងតែនឹងធ្វើបាទប្រិមិត្តបាទបាទយើងអាចសុំទៅខាងក្រៅបន្តិចប្រិមិត្តបាទគឺសមត្ថកិច្ចលោកសុំធ្វើការនៅខាងក្នុងនេះប្រិមិត្តបាទដោយសារតែនេះជាទីតាំងដែលផលិតសាប៊ូខុសច្បាប់នេះបាទគឺសមត្ថកិច្ចយើងលោកកំពុងតែនឹងធ្វើការបាទប្រិមិត្តបាទគឺពមៀនយកខាងមែនតើនៃទូពិនិត្យនេះប្រិមិត្តបាទពពុះខ្ញុំអាចសុំបញ្ជាក់តិចបានទេពីលម្អិតទីឥឡូវតិចបានទេលោកពូ
បាទគឺខ្ញុំព្យាយាមដែរប្រិមិត្តសូមឥឡូវព្យាយាមសាក់សួរលោកពូដែលជាសមត្ថកិច្ចផ្ទាល់តែម្ដងបាទបាទលោកពូអាចជាស្័យក្មួយអាចសូមសួរតិចបាទនេះជាផលិតផលដែលខុសច្បាប់ឬមិនក៏យ៉ាងមិនដែរលោកពូអាចជួយបាទខ្ញុំអត់ទេសួរថាសួរខាងមិនសួរអូនទេអូនបាទបងអាចជាស្័យបងអាចសូមបញ្ជាក់អូនតិចលម្អិតតិចបាទនេះផលិតផលហ្នឹងជាផលិតផលដែលខុសច្បាប់ឬមិនក៏យ៉ាងមិនដែរវាអត់ទាន់មានច្បាប់ណាដែរការពារទីតាំងហ្នឹងព្រោះវាអត់ឃើញមានអីបង្ហាញយើងបាទបាទហើយតែជាសម្បូរគឺយកសម្បូរផលិតផលគេយកដាក់ទេចាំបន្តចាំក្រោយទៅទៀតអូនបាទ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 បងបាទអរគុណអរគុណបាទបាទពេលមិនបាទគឺយើងបានយកពីសមត្ថកិច្ចបានបញ្ជាក់ប្រាប់ហើយបាទបាទពេលមិនបាទគឺសមត្ថកិច្ចបានបញ្ជាក់ហើយឥឡូវគាត់សុំបិទទ្វារធ្វើការបន្តិចបាទដោយសារតែនៅខាងក្នុងនេះគឺលោកឲ្យចូលតែ live play ទេដោយសារតែគឺទីតាំងនេះគឺជាទីតាំងផលិតផលដែលលក់សាប៊ូខុសច្បាប់ពេលមិនបាទដែលលក់សាប៊ូខុសច្បាប់នឹងចាយចាយហ្នឹងបាទគឺឥឡូវនេះបាទលោកបានបិទហើយគឺអត់មានពន្ធអត់មានអីតាមត្រូវទេបាទគឺបានយក logo យកថាយក license គេយកបិទដើម្បីលក់នឹងចាយចាយហ្នឹងពេលមិនបាទបាទយកមកបិទតែជាមួយលោកតែតបាទហើយគឺបាទហើយ05ផ្ញើដល់បងប្អូនប្រជាពលរដ្ឋយើងជាភាគច្រើនជាគេស្រីស្រីបាទគឺដែលលក់តាមអនឡាញនិងទិញសាប៊ូតាមអនឡាញបាទគឺភាគច្រើនសូមជួយពិនិត្យមើលហើយប្រុងប្រយ័ត្នពីព្រោះជាផលិតផលគីមីបាទគឺផលិតផលគីមីនៃការលក់សាប៊ូខុសច្បាប់នេះបាទគឺសាប៊ូណាប្រិមិត្តបាទហើយនេះគឺទស្សនវិជ្ជាដែលនៅខាងក្រៅណាបាទបាទប្រិមិត្តបាទគឺផលិតផលដែលនៅខាងក្រៅហើយក៏មានបាទគឺលក់យកស្កតទៅបាត់សៀលនៃគូឡានស្កតនៅគូឡានយកទៅបាត់សៀលបាទបើមិនបាទទីតាំងនេះគឺស្ថិតនៅក្នុងភូមិស្រីកោបាទស្ថិតនៅក្នុងស្កតចាំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តែម្ដងបាទហើយនេះជាទស្សនវិជ្ជាបាទគឺនៅខាងក្រៅលោកស្មាត់សមត្ថកិច្ចលោកកំពុងតែធ្វើការបាទហើយបិទឃ្លាំងហើយបាទគឺបិទឃ្លាំងដែលខុសច្បាប់លក់សាប៊ូខុសច្បាប់នេះហើយបាទបាទនៅបាទគឺផលខ្លាំងខ្លាយលក់សាប៊ូហ្នឹងបាទហើយឥឡូវនេះទីតាំងនៅទីតាំងនេះតែម្ដងបាទតាម3ធ្វើការខ្វាត់ជាមិនតាន់បាទព្រោះយើងឃើញថាផលិតផលខ្លាំងខ្លាយគឺធ្វើឲ្យបាទមនុស្សបាទធ្វើឲ្យយើងហ្នឹងកក់ទៅធ្វើឲ្យយើងអាចមហារិច្ចបាទធ្វើឲ្យយើងអាលក្ខស៊ីស្បែកជាដើមបាទបាទនេះជាម្ចាស់ឃ្លាំងពេលមិនបាទនេះគឺជាម្ចាស់ឃ្លាំងបាទខត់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 ជាម្ចាស់ឃ្លាំងបាទតែមើលបាទគឺនេះគឺជាម្ចាស់ឃ្លាំងដែលលក់ផលិតផលសាប៊ូខុសច្បាប់នេះបាទហើយសើបានសមត្ថកិច្ចបានយកទៅហើយគឺជនជាតិជនជាតិចិនទៀតបាទមើលទៅព្រមបាទនេះគឺកម្ពុជាបាទប្រិមិត្តបាទទីតាំងនេះគឺជាឃ្លាំងមួយកន្លែងនេះគឺជាជនជាតិចិនទេប្រិមិត្តបាទគឺជាជនជាតិចិនទៀតបាទគឺឥឡូវនេះគឺសមត្ថកិច្ចលោកកំពុងតែនឹងចោះឆៃទៅពីនិតថាបានបិទឃ្លាំងហើយដោយសារតែសាប៊ូខុសច្បាប់នេះគឺជាជនជាតិចិនដែលបានយក license យក logo របស់គេយកបិទដើម្បីជាផលិតផលរបស់ខ្លួន
និមិត្តបាទហើយសូមបញ្ជាក់ទីតាំងម្ដងទៀតដែលស្ថិតនៅសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតតែម្ដងបាទគឺបាទឥឡូវសមាជិកលោកកំពុងតែនឹងឲ្យម្ចាស់ឃ្លាំងបាទគឺម្ចាស់ដែលផលិតផលគីមីខុសច្បាប់នោះបាទគឺត្រូវបានយកទៅសួរនាំហើយបាទគឺត្រូវបានយកសួរនាំដាក់ក្នុងរថយន្តហើយបាទបាទម្ចាស់ឃ្លាំងដែលជាជនជាតិចិនហ្នឹងត្រូវបានយកទៅសួរនាំហើយគឺជាដែលជនជាតិចិនប្រិមិត្តបាទផលិតផលខុសច្បាប់យកសាប៊ូលក់នេះបាទហើយសូមបញ្ជាក់ម្ដងទៀតប្រិមិត្តបាទគឺសាប៊ូនេះគឺសាប៊ូដែលប្រកបយកទៅលក់ចែកចាយបន្តនេះគឺជាសាប៊ូខ្លាំងខ្លាយទេបាទគឺជាសាប៊ូផលិតផលគីមីបាទមិនមែនជាផលិតផលសុទ្ធរបស់ក្រុមហ៊ុនគេទេតែយកក្រុមហ៊ុនគេយកមកបិទបាទហើយសូមប្រាំផ្ញើដល់ស្ត្រីនានាបាទគឺបងប្អូនកូនស្រីយើងនេះបាទដែលទិញសាប៊ូតែងតែទិញសាប៊ូតាមអនឡាញតែងតែទិញសាប៊ូអីសូមទូពលិតឲ្យច្បាស់នៅផលិតផលសាប៊ូបាទគឺចឹងទេបាទពីច្រើនណាគឺឥឡូវនេះទៅបានបិទមួយហើយបាទគឺដែលចុះបានឆែកឃើញទីតាំងមួយហើយទីតាំងដែលចែកចាយសាប៊ូខុសច្បាប់នៅសង្កាត់ចាំថាទី2ខណ្ឌពោធិ៍សែនជ័យនេះបាទពេលមិត្តបាទខ្ញុំបាទឆេញវិជនទាំងលោកពលឹងនិងបញ្ចប់កាលហើយដល់កាលលើលោកឲ្យខ្វះខាតតាំងណាមិនសមរម្យសូមខន្តីអភ័យទោសដល់លោកខ្ញុំបាទទាំងពីរដែលធ្វើសេរីការចេញនៅសង្កាត់ចាំថាទីខណ្ឌពោធិ៍សែនជ័យនេះដែលសប៊ូខ្លាំងខ្លាយទៅបានសមត្ថកិច្ចគឺបានបិទផ្លាកហើយគឺមិនអោយលក់បន្តទេដោយសារតែយក license របស់គេឥឡូវទៅបានខត់ខ្លួនទាំងម្ចាស់ឃ្លាំងយកទៅសួរនាំហើយអរគុណណាស់ពេលមិត្តខ្ញុំបាទ